អង្គអើត្រឡប់មកវិញគឺចុះពីខែ1ចូលខែ1ពីខែ1ចូលខែ1តែដូចនេះសូមបានចោះមកស្ការទៅអស់ជ្រាបជាព័ត៌មានដែរជួបជាព័ត៌មានហើយនឹងត្រឡប់ទៅផ្ទះខាងវិញរៀងរាល់ខ្លួនសូមជ្រាបបាទអើមានចរិតនៅខាងក្រៅគឺចោះតាមខែចេញពីខែ1ចូលខែ1ចេញពីខែ1ចូលខែ1សូមអរគុណអបការទាំងអស់ជ្រាបជាព័ត៌មានហើយសូមត្រឡប់ទៅព្រះខាងវិញរៀងរាល់ខ្លួនបាទសូមអរគុណតាទេបាទជំរាបសួរបងប្អូនពុកម៉ែលោកយាយលោកតាទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់វត្តច័ន្ទបច្ចុប្បន្នារាមហៅវត្តសត្វទៀតហើយនៅថ្ងៃទី23ខែមិថុនាឆ្នាំ2024នេះហើយនេះគឺខ្ញុំមកដល់ព្រាមគឺខ្ញុំបានបដិបត្តិយកទិដ្ឋភាពថ្មីថ្មីនៅមុខវត្តពីខាងខ្លោងទ្វារដើម្បីជូនលោកតាលោកយាយបានទស្សនាហើយយើងថាយើងឃើញថាថ្ងៃនេះគឺជាថ្ងៃផងហើយជារៀងថ្ងៃបន្តិចនឹងមានពុទ្ធបរិស័ទលោកយាយលោកតាអញ្ជើញមកច្រើនហើយនេះខ្ញុំក៏នៅមកផ្ដិតយកទិដ្ឋភាពខាងមុខបន្តិចបន្តមកទៀតខ្ញុំនឹងធ្វើដំណើរទៅផ្ដិតយកទិដ្ឋភាពនៅខាងក្នុងវត្តដើម្បីឲ្យបងប្អូនលោកយាយលោកតាបានទេសនាអញ្ចឹងណាហើយមានម៉ូតូមានឡានមានអីច្រើនកំពុងតែធ្វើដំណើរចូលជាបណ្ដើរអញ្ចឹងណាបងប្អូននេះអនុឡានមកបដាបដាទៀតហើយហើយចំណែកជាងវិញកំពុងតែឆ្លាក់នៅផ្លាកឈ្មោះវត្តច័ន្ទបច្ចុប្បន្នារាមឆ្លាក់អត់ទាន់ហើយបងប្អូនគឺនៅដាប់ចេញជាក្បាច់អីនៅខាងក្រោមទៀតអញ្ចឹងណាខ្ញុំទៅប្រដាប់ទៅទៅប្រៀបនៅកន្លែងផ្លាកឈ្មោះបន្តិចអានេះផ្លូវច្រកដែលធ្វើដំណើរមកចូលខាងវត្តហើយជាងកំពុងតែវាយនេះគឺផ្លាកឈ្មោះវត្តច័ន្ទបច្ចុប្បន្នារាមហៅវត្តសុទ្ធនៅភូមិបាត់ឡាងឃុំក្រាំងលាវស្រុករលាផ្អៀហើយបងប្អូនឲ្យនៅខាងគៀនគៀនខាងគៀនគៀនខាងនេះគឺគេឆ្លាក់ចេញជាក្បាច់ទៀតនេះក្បាច់អសោកក្បាច់នៅតាមជុំវិញឈ្មោះវត្តច័ន្ទបច្ចុប្បន្នារាមហ្នឹងណាបងប្អូននេះក្បាច់គឺធ្វើក្បាច់នៅជុំវិញនេះបាទកន្លែងនេះជាងគាត់បានពកគូក្បាច់ហូចជាហ្នឹងគូយ៉ាងហើយយើងស្មានហ្មងហ៎អូកាត់ហ្មងហ៎អូកាត់តាមក្បាច់ហ្នឹងហ៎អូអាហ្នឹងក្បាច់ហ្នឹងធ្វើជុំវិញហ្នឹងហ្មងណែអូមើលក្បាច់ទីមើលនេះអូក្បាច់គូហ្នឹងអាហ្នឹងហៅក្បាច់អីគេហ្នឹងដឹងអត់ដឹងអត់ដឹងហ៎ដឹងឲ្យយកមកដាប់ហ្មងហើយបាទអានេះគឺខ្ញុំថតពីខាងលើស្ពានទៅបងប្អូននេះស្ពានដែលយើងចូលមកណាខាងនេះនេះពេលភាគច្រើនគឺឡានគឺធ្វើដំណើរមកចូលតាមវត្តមកខាងតាមវត្តក្រាំងលាវហ្នឹង
ច្រើនមកខាងហ្នឹងហើយផ្លូវចូលមកវត្តហ្នឹងមាន2មកពីខាងក្រាំងលាវផងគឺយើងមកតាមពង្រោក៏បានដែរអ្នកដែលមកពីខាងតាមវត្តក្រាំងលាវមកដល់កន្លែងរង្វង់មូកទៀតក្អមហ្នឹងគឺបត់ចូលមកតាមឆ្វេងអ្នកមកពីភ្នំពេញណាតែអ្នកខ្លះគាត់មកពីខាងបាត់ដំបងអឺពោធិ៍សាត់អីគឺគេចូលមកតាមវត្តអបសាពង្រោអបសាពង្រោអានេះគឺខ្ញុំមកប្រកបយន្តធៀបនៅកន្លែងឆ្លងទ្វារហ្នឹងឆ្លងទ្វារវត្តហ្នឹងគឺមានសងខាងមកមកគេឆ្លាក់ឈ្មោះសងខាងណានេះដាក់វត្តច័ន្ទបច្ចតនារាមហៅវត្តប្រសិទ្ធចុងមកពីខាងលិចក៏បានមកពីខាងកើតក៏បានគឺឆ្លាក់សងខាងហើយនេះគឺទំនប់ទឹកទប់ទឹកក៏មកខ្ពស់មែនតើណាខ្ពស់ជ្រៅណាមិនធម្មតាណាហើយថ្មក៏អស់មែនតិចដែរសុទ្ធតែថ្មធំធំថ្មភ្នំនេះអូហើយដើម្បីទប់នៅច្រាំងកុំឲ្យបាក់លាក់ចូលមកចូលក្នុងអូណាហើយឡើយទីទៀតខ្ញុំធ្វើដំណើរឆ្ពោះទៅខាងក្នុងតិចបងប្អូនទៅផ្ដិតយកទៅទិដ្ឋភាពនៅខាងក្នុងវត្តនេះទិដ្ឋភាពនៅក្នុងថ្ងៃអាទិត្យនេះទី23នៅមុខវត្តនៅមុខខ្លោងធឿវត្តនេះហើយលោកពូជាការពារគាត់នៅរងចាំនៅទីនេះដើម្បីជួយសម្រួលចរាចរជូនបងប្អូនលោកជាលោកតាដែលគាត់អញ្ជើញមកហើយគាត់ក៏ជាអ្នកកត់នៅកំណត់ហេតុដែលបងប្អូនលោកជាលោកតាអញ្ជើញមកអញ្ចឹងណាកត់នៅរបាយការណ៍ចំនួនមនុស្សដែលចូលនៅក្នុងវត្តហ្នឹងប្រមាណអ្នកប្រមាណអ្នកអញ្ចឹងណាពេលដែលឡានមកគូរត់តឡងវាវត្តចាស់ហើយខាងក្នុងនោះគឺឡងទ្វារខាងក្នុងនោះបងប្អូនកំពុងតែធ្វើបានច្រើនហើយធ្វើចេញចាក់ទៅដល់លើដាក់ចាក់ដល់ធ្នំខាងលើនោះជាមួយខ្ញុំបរិជ្ញឲ្យជាមួយលើដល់ខាងលើនេះអូអូតាណាហើយវេលានេះគឺម៉ោង1ជាងហើយហើយឃើញនិយាយលោកតាឃើញមកច្រើនរដូវតាជាពិសេសគឺឡានក្រុងឡានអីគឺមកច្រើនមែនតើណាបងប្អូនអូនេះហើយនេះដែរកំពុងតែស្ទូចឡានស្ទូចកំពុងតែស្ទូចថ្មដើម្បីដាក់នេះនៅខាងនោះទៀតធ្វើមិនទាន់ហើយទេតែមិនដឹងថាធ្វើទៅដល់ណាខ្ញុំក៏អត់ទាន់ដឹងព័ត៌មានច្បាស់ផែទៅឈរទៅដល់គុំមិនសីខាងនោះបងប្អូនដាក់សម្រាប់ទុបដីហ្នឹងនេះខាងបងបងគាត់ក៏ប៉ុន្តែរៀបចំចងថ្មចងឲ្យស្ទូចឡើងដើម្បីដាក់រៀបចំជាសម្រាប់ទុបទុបសំណប់ដើម្បីកុំឲ្យដីបាក់ហ្នឹងពោះណាបងប្អូនឡើងណាឲ្យមេឃភ្លៀងមកអញ្ចឹងទឹកចេះតែកើនឡើងហូរមកណានេះនៅខាងស្ពានដែលចំណាំជិះមកដូចទៅទៅភាពឡងទ្វារបន្តិចគេជើងលើឡងទ្វារខ្ពស់ហ្មងបងហើយឆ្លងទ្វារព្រះអង្គដូចធ្លាប់មានសង្ឃការថាមានតែមួយទេគឺនៅវត្តច័ន្ទបច្ចតនារាមនិងវត្តសុទ្ធអឺ
តែខ្លោនទ្វារនេះគឺធ្វើឲ្យខុសផ្លាច់ពីគេនេះដែរបងប្អូនគឺនៅមុខអាស្រមលោកតាសួងនៅមុខកុដិណាថ្ងៃនេះនៅកន្លែងនេះស្ងាត់ចឹងនិយាយថាមនុស្សគឺមកអត់ច្រើនមកហៀហោមកដល់កន្លែងនេះទេចឹងនៅកន្លែងនេះស្ងាត់ហើយជាមួយខ្ញុំទៅថតនៅខាងមុខអាស្រមលោកតាសួងទៀតណាមានសាលាបនកន្លែងព្រះអង្គវេសវណ្ណនេះបងប្អូនហើយនេះខ្ញុំមកដល់កន្លែងអាស្រមលោកតាសួងនេះនៅកន្លែងលោកអាស្រមលោកតាសួងគឺច្រើនគឺមានពុទ្ធវស័កមកច្រើននេះតែនៅក្នុងគោលការណ៍ថាគោលការណ៍របស់មកគោលការណ៍ក៏អាចមើលទៅច្រើននេះតាមផ្លូវនេះមកដល់ខាងនេះនេះបទសាស្ត្រមាននៅខាងនេះច្រើនតែនៅខាងក្រោយខ្ញុំអត់ទាន់ដឹងទេតែទីខ្ញុំនឹងទៅប្រតិបត្តិភាពនៅខាងក្រោយទៀតអានេះក៏មិនច្រើនបានដែរបងប្អូនទៅបាយយកមកវិញមកជីកជឹងមកមកណាហេយំចូលមកចាប់ដៃតែអ្នកទៅហើយយំចូលមកចាប់ដៃតែអ្នកទៅហើយយំចូលមកតែថ្ងៃនេះក៏យើងមិនតន់ដឹងប្រកាសថាព្រះអង្គនឹងនិមន្តបក់ដែរក៏អត់ចឹងណាស្ដាប់ដឹងអ្នកខ្លះគឺគាត់មកដែរគាត់មកព្រាវចឹងទៅហើយអ្នកខ្លះមកទៅក៏ទៅវិញទៅក៏បានជួបព្រះអង្គក៏ល្អបានជួបទេក៏មកនៅទស្សនកិច្ចមើលនៅសមិទ្ធផលផ្សេងៗចឹងណាមកព្រះមេត្តាបរិង្គការោបាទវយៈចមនុកចិត្តបានលើចិត្តទេសាភូតសមតៈត្រៃបរិង្គការោបុញ្ញាទិសេសសង្ឃោនាមកតាមេតិមានអរិកានកោនិយមនិយមរបស់ថាហើយតាមតែរាយទួលសមតៈមកហើយចិត្តរបស់លោកទេសាទេមេរិយាទុតិយេសតេនយមៃកំសំតាសូនេះឲ្យកន្លែងអាស្រមលោកតាសួងហើយទីទៀតខ្ញុំធ្វើដំណើរទៅខាងក្រោយអាស្រមលោកតាសួងទៅប្រតិបត្តិភាពនៅខាងនោះតិចអ្នកនៅក្នុងប្រទេសនេះ
តែដល់ស្រុកអូនឹងក្រោយបច្ច្រាណាចង់ការជីវងតាប្រកាសមិនញ៉ាំអូចំណាំបេរបានទៅរជាកតាទៅអាមនុស្សអូលោកយាយអញ្ជើញទៅណាវិញលោកយាយយាយនេះមកឡើងតាអូមកអង្គុយអានេះវិញហ៎ដូរទិសដៃវិញមកវិញញ៉ាំនេះជុំអស់ទីខ្ញុំមកជុំអូនៅខាងក្រោយក្រោយនេះក៏ច្រើនដែរបងប្អូនណាក្រោយនេះខ្ញុំមកផ្ដិតយកទស្សនភាពវីដេអូនេះគឺខ្ញុំមកផ្ដិតយកខាងមុខខ្លោងទ្វារក្លាស្រោមលោកតាស្រួងហើយនៅខាងក្រោយនេះតបមកខ្ញុំទៅថតសមិទ្ធផលផ្សេងផ្សេងហើយនៅខាងកោះទៀតណាបងចូលច្រើនខាងក្រោយនេះក៏ច្រើនហ្នឹងអូបាទថ្ងៃនេះថ្ងៃអាទិត្យហ៎ឡើងថ្ងៃនេះថ្ងៃអាទិត្យតែអញ្ចឹងហើយគឺមានបងប្អូនលោកយាយលោកតាយើងមកច្រើនហើយនេះខ្ញុំជ្រលំសាបន្តិចឯផ្លូវចូលទៅខាងប៉ោះប៉ោះអលិកាណារបស់ខ្ញុំនៅតែជាអ្នកដឹកនាំរបស់ខ្ញុំទៅកាន់ទីកន្លែងដែលខ្ញុំបានទទួលបានតាមរយៈការចូលរួមរបស់ខ្ញុំផ្លូវឡាន ផ្លូវឡាន សូមអធិស្ឋានដល់សំណាក់ពុទ្ធបរិស័ទទាំងអស់មេត្តាសម្ដាប់នៅតំណែងនៅចា